ជំនួសសិទ្ធិលោកលន់កាលនោះមានសិទ្ធិម្នាក់ឈ្មោះថាចិត្តរយគាត់ជាអ្នកមានស្រុកដើមជាងគេនៅក្នុងភូមិហើយគាត់មានមុខរបរជាអ្នកលក់ឈើអ្នកស្រុកអ្នកភូមិតែងតែគាត់ខ្លាចសិទ្ធិចិត្តរយយ៉ាងក្រៃលែងសិទ្ធិចិត្តរយជួយកម្មករទៅច្រើនអ្នកដើម្បីធ្វើការកាប់ឈើជញ្ជូនឈើជាដើមមានកម្មករទៅច្រើនមកធ្វើការឲ្យគាត់ដើម្បីបានប្រាក់យកមកចិញ្ចឹមជីវិតតែក៏មានកម្មករម្នាក់វ័យចំណាស់ជាងគេមកធ្វើការដែរក៏
ប៉ុន្តែលុយដែលនាងអ៊ីវរបស់នោះមានចំនួនត្រឹមតែ 300 ដុំឡឹងតែប៉ុណ្ណោះហើយដូច្នេះហើយដើម្បីឲ្យកាត់សេចក្តីទៅមានភាពស្មើគ្នាខ្ញុំសូមកាត់សេចក្តីថាលុយចំនួន 300 ដុំឡឹងនេះមិនមែនជាលុយរបស់លោកសិទ្ធិចេតរយនោះទេបើដូច្នេះសូមលោកសិទ្ធិចេតរយប្រកាសស្វែងរកដំណឹង
ในการบัดลอยนิวเตียแต่เจ้าถึงไงไอ้ลอยใบรอยดำลังนี้ขยำโซ่ประกอบแต่เอาแต่เคลียร์ไทยนี่เหมือนคิ้วตกแต่เจ้านะ